ពេញដៃអូបងប្អូនមានទីក្រុងភ្នំពេញណាបងប្អូនណាអូដៃណាលាយពេញចាំពេញដៃអត់ចូលឡើយអត់ឡើយមុខណាកាបនបងប្អូនមើលនេះណាណាកាបនហើយទឹកលិចនេះត្រឹមជង្គង់នេះឃើញហើយនេះណាកាធូលិចទឹកណោះតោះយើងទៅមើលម្ដាយសង់ជូនណាតលិចទឹកដូចគ្នាតោះទៅមើលវងមុខម្ដាយសង់ជូនណានេះហើយឡានໃດទៀតអូណែអូកង3នំនេះអើយតោះអូចុយមកមានម៉ូតូដោលហងមានអីអូទីមួយឡាននោះឡោះអូទីមួយឡានអាប្រុសអូថ្ងៃនេះខ្ញុំប្រទះឃើញឡានអាប្រុសរុញច្រើនណាស់បងប្អូនឡានអាប្រុសរុញนู่นๆๆข้างนู้นบ่าวเพิ่นเถอะรถร้อยหุ่นมวยหายตะเคลียงรถร้อยบ่าโอ้ยสบายหายตักนะสถานภาพบรรณาสีกรงThank you.
លលេចហើយអូឡាននេះមកនេះអូយ៉ាល្អបងប្អូននេះអត់ក្រោនេះវាល្អអូរួយម៉ែវ៉េអូអាចចោលម៉ែទីអត់ឃើញគេដើរគេអីអានេះពួកស្ទាវបងប្អូនពួកស្ទាវនៅមកណាកាទីខ្លាចទៅដើរដើរដើរទៅទីមកមកផ្សាយមកនេះអូនេះអត់តារវិជិះមកមកផ្សាយសម្បើមកណាទីយឺតយឺតណាទីលឿនផ្សាយឲ្យវិញទៅវិញដែរហើយឥឡូវគ្នាយើងខ្ញុំចង់ទៅមើលនៅវងមូលម្ល៉េះតង់ជួនណាទៀតឡើយមិនអូឡានអាប្រុសមួយរុញណាបងប្អូនឡានអាប្រុសវាទៀតអញ្ចឹងទៀតអូមកណាអូសបាយហើយទឹកលេងហេបងប្អូននេះលេងនៅណាកាទូនេះខ្ញុំមកហានទៅគៀកនៅដែរវាជួយដែរព្រមជកងណាខ្ញុំស្រក់ទេអាចកង់បីជីបានមុនហ្នឹងគឺឡើយបងប្អូនជីទូកមកលេងល្បែងនៅថ្ងៃក្រោយតោះយើងទៅមុខមកគ្នាទៀតតើវាលិចដល់កម្រិតណាអូអានោះសាច់ខ្លាំងនេះយើងខ្លះលេងឃើញទឹកលិចចឹងហ្នឹងជិះម៉ូតូលឿនលឿនអូដល់កណោះអានោះដីអត់ឆេះមួយអាវេលាណាព្រុសទៀតទៀតបងប្អូនខ្ញុំប្រាប់ហើយបងប្អូនឃើញខ្ញុំមូជើងខោហើយបើអត់មូជើងខោអត់បានទេទឹកហ្មងសាច់ឲ្យពេញហ្មងនេះនេះណាក៏បងតោះទៅមកទៀតអីយ៉ាល្អឡើយអញ្ចឹងចិត្តលេខកង3នេះមែនធម្មតាតោះទៅមកទៀតឥឡូវយើងផុតពីណាកាវ័នយើងទៅដល់ណាកាធូមើលនោះលេខហៅទឹកមកបានបងប្អូនអាចហៅទឹកមកបានណែអូអាកោមកស្ទៀវស្ទៀវជីលឿនលឿនសាច់គ្នាអូនេះមកមកអូលិចអូឡលមកវិញទៅអើលិចបាត់ណាអូនេះកាមេរ៉ាហៃប្រីតនេះតាឡានឡានលុចស៊ីអីទៅហើយអំឡានលុចស៊ីហៃឡេនដឺវាខ្ពស់ពោះតិចតែបើអាព្រុសអីគឺយ៉ាប់តិចអាចថាចូលម៉ាស៊ីនណាអញ្ចឹងណែអូឡៃអោះសមុខទៀតបាទខ្ញុំបាទតារាបើសិននិយាយខុសឆ្គងខាងណាបាទសូមទោសបងប្អូនព្រោះខ្ញុំមិនមែនជាអ្នកកសែតអីទេគ្រាន់ខ្ញុំឃើញហេតុការណ៍ប៉ិតខ្ញុំថតតល់ចឹងហ្មងអញ្ចឹងខ្ញុំឃើញលិចខ្ញុំលិចតែឃ្លៀងថតលិចតែឃ្លៀងខ្ញុំហ្មងហើយវាលិចទៅមិនមែនកពើអាហ្នឹងឃើញកពើថតកពើទៀតអឺសប្បាយចាប់កពើសប្បាយចាប់ត្រីតែទឹកហ្នឹងអាហ្មងខ្ញុំនិយាយចាប់អាហ្មងនេះអូណាលិចដល់អូអូសបាយអូឡាននេះទំនើបដែរត្រង់ខ្ពស់អត់អីវិញអូនឹងឡានអាយដាមណាទៅនោះលិចដូចតែគ្នាណាហើយតែមកផ្លូវនេះអុកញ៉ាណាក៏ដូចអាយដាមណាដែរលិចតែទាំងអស់ណាទឹកវាអត់ស្គាល់អាយដាមទេហើយណាអូអាព្រុសអូអានេះមិនមែនអាយដាមច្រឡំសុំទោសហើយជាកូនអ្នកមានណានោះឡានទំនើបដែរអឺណាកាវ័នហើយនឹងណាកាធូសម្បូរទៅដោយឡានរុសរយបាទឡានរុសរយនឹងលិចទឹកដូចគ្នាបាទយកមកបន្លែងលេងមួយទឹកដូចគ្នាទេអត់អីបាទទេ
បាទបាទវីដេអូមានតែប៉ុណ្ណឹងគឺមកណាកាបនណាកាធូលិចទឹកហើយរោស្រ ாய் មិនរោស្រ ாய் BMW អីទេលិចឯងរុញទៅព្រៀតអាព្រោះហ្នឹងទៀបទៀបកង3ក៏រុញដែរបាទខ្ញុំសុំបាត់វីដេអូនេះខ្ញុំជួយរុញឡាន BMW គេមួយវាទៀបបាទខ្ញុំបាទតារាបាទសុំចាប់វីដេអូដល់ប៉ុណ្ណឹងបងប្អូនព្រោះនេះនៅម្លេះតោះជួនណាននេះក៏លិចដែរលិចទាំងអស់ណាបាទបាទលិចក្រុមទីកងអាចដើរបានអញ្ចឹងបាយបាយជំរាបលាណាកាបនលិចទឹកតែតែភ្លៀងឲ្យបងប្អូនមិនលិចទឹកទន្លេទេ